លោកណានីងជាទីមេត្រីនាយករដ្ឋមន្ត្រីអូស្ត្រាលីលោកអានតូនីអាបានីសបានទទួលស្គាល់ថារូបលោកនឹងធ្វើទស្សនកិច្ចកម្មប្រទេសចិននៅក្នុងឆ្នាំនេះបន្ទាប់ពីរូបលោកបានជួបជាមួយនឹងនាយករដ្ឋមន្ត្រីចិនលោកលីឈៀងនៅខាងក្រៅកិច្ចប្រជុំកំពូលអាស៊ានដែលប្រព្រឹត្តនៅប្រទេសឥណ្ឌូនេស៊ីធ្វើជាម្ចាស់ផ្ទះ នយោរដ្ឋមន្ត្រីអូស្ត្រាលីលោកអានតូនីអាបានីសនៅថ្ងៃប្រហ័តិទី7ខែកញ្ញាបានតតួស្គាល់ជាផ្លូវការថាលោកនឹងបំពេញតេសណៈកិច្ចតកម្មប្រទេសចិននៅក្នុងឆ្នាំ2023បន្ទាប់ពីបានជួបជាមួយនយោរដ្ឋមន្ត្រីចិនលោកលីឈៀងនៅខាងក្រៅកិច្ចប្រជុំកំពូលអាស៊ានក្នុងប្រទេសឥណ្ឌូនេស៊ីនេះបានតាមការចេញផ្សាយដោយទីភ្នាក់ងារសារព័ត៌មាន AFP ការប្រកាសរបស់លោក Abanis កើតមានឡើងចំពីទីក្រុងកង់បេរ៉ានិងទីក្រុងពេកាំងកម្ពុជាយាមធ្វើឲ្យតំណែងតំណងមានស្ថិរភាពឡើងវិញក្រោយមានដំណឹងនយោបាយឈានដល់ការរដ្ឋបတ်ឬការធ្វើពាណិជ្ជកម្មក្នុងនោះរួមមានទាំងការដាក់ទណ្ឌកម្មរបស់ចិនឬការនាំចូលតំណែងមួយចំនួនពីអូស្ត្រាលីនេះរយៈពេលប្រហែលឆ្នាំមុខនេះលោក Abanis បានគូបញ្ជាក់ដូចនេះថា ខ្ញុំសូមបញ្ជាក់ពីការអញ្ជើញពីប្រធាននាយកថាបដីស៊ីខ្ញុំទទួលយកការអញ្ជើញហើយនឹងបំពេញទស្សនកិច្ចទៅកាន់ប្រតិជននៅក្នុងឆ្នាំនេះអាស្រ័យលើពេលវេលាដែលត្រូវបានឯកភាពគ្នាទៅវិញទៅមក គោបញ្ជាធានីនឹងក្លាយជាដំណើរទស្សនកិច្ចដំបងទៅកាន់ប្រតិជនរបស់នាយរដ្ឋមន្ត្រីអូស្ត្រាលីម្នាក់ចាប់តាំងពីឆ្នាំ2016មកលោកអាបានីសក៏បានអគុណទៅកាន់ប្រធានាធិបតីជនសម្រាប់ការអញ្ជើញឱ្យនិយាយថាកិច្ចពិភាក្សារបស់លោកជាមួយលោកលីឈៀងប្រព្រឹត្តទៅប្រកបដោយលក្ខណៈស្ថាបនិកនិងវិជំនាញក៏ដូចជាលើកឡើងផងដែរពីដំណើរការចម្បាច់លើកិច្ចសន្តិភាពបន្តថែមដើម្បីធ្វើឱ្យតំណែងតំណងកាន់តែប្រសើរឡើង